ធ្លាប់សបិនឃើញគេនិយាយដើមពីអ្នកដែរឬទេនិយាយរអេចរអូចនិយាយដើមពីអ្នកតើធ្លាប់សបិនឃើញបែបនឹងដែរឬទេប្រសិនជាសបិនឃើញបែបហ្នឹងសូមមើលវីដេអូនេះយល់សបិនឃើញគេនិយាយរអេចរអូចពីអ្នកជាសបិនផ្ទុយ ទំនាយទាយថាអ្នកនឹងបានទទួលដំណឹងដ៏រីករាយយល់សិបិនឃើញខ្លួនអ្នកចូលរួមឬស្ដាប់ការនិយាយរអេចរអូចពីអ្នកណាម្នាក់ទំនាយទាយថាអ្នកនឹងមានកើតទំនាស់គ្នាក្នុងគ្រួសារពីរឿងកម្មសិទ្ធិ ឬមានចំនួនផ្ទៃក្នុងយល់សិបិនឃើញខ្លួនអ្នកត្រូវគេចោទប្រកាន់ពីបទដើរនិយាយដើមគេឬនិយាយរអេចរអូចពីគេឬត្រូវគេចាប់ខ្លួនពីរឿងនេះទំនាយទាយថាជាការប្រមាណថាអ្នកអាច ជួបការអាម៉ាស់មួយដោយសារអ្នកយកការសម្ងាត់ទៅនិយាយដដែលចូលប្រយ័ត្នមាត់អរគុណបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពីការសបិនឃើញនិយាយដើមនិយាយដើមនរណាម្នាក់ឬនិយាយរអេចរអូចបើសិនជាវីដេអូនេះល្អសូមចុចឡាយ ប្រសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមិនទាន់បានចុច Subscribe សូមចុចនៅ Subscribe បន្តមកទៀតសូមចុចនៅសញ្ញារូបកណ្ដឹងដើម្បីនឹងទទួលបានរាល់វីដេអូថ្មីៗសូមអរគុណ